ต่อรุ่นสุดท้ายเนี่ยต้องเอาคนนี้ต่อยังจับรามต่อมีเรียนบ่ยังtiếtมีเรียนใครๆเต็นนะอดประบาดเด้ je n'ai pas de chant ouais je n'ai pas de chant ខ្ញុំអត់សំណាងសោះអូខេអត់សំណាងហ្មងណាអត់មានសំណាងអត់មានជោគវាសនាអត់សូវល្អសោះអូខេអញ្ចឹងយើងមើលអត្ថបទមកគេហើយគេដាក់ថា DVD លេខ9អូខេអញ្ចឹងអ្នកគ្នាទៅបើក DVD របស់អ្នកគ្នាទៅលេខ9ហ្នឹងឃើញហើយណាគេមិនបានគាត់អត់មានសំណាងឬក៏យ៉ាងម៉េចមានមូលហេតុអីអូខេអញ្ចឹងកន្លែងនេះគឺជាចំណុចដែលអ្នកនរគ្នាត្រូវមើល CD មើល DVD ហើយឆ្លើយនៅសំណួររបស់គេអញ្ចឹងខ្ញុំគ្រាន់តែបញ្យល់សំណួរគេចង់សួរពីអីណាតោះ regardez la photo cet homme sur exprime quelle émotion មានន័យថាតាមរយៈរូបភាពហ្នឹងណាតើបុរសម្នាក់ហ្នឹងគាត់បង្ហាញអំពីអារម្មណ៍បែបម៉េចអូខេអារម្មណ៍សប្បាយរីករាយកើតទុក្ខខឹងឬក៏ក្តៅក្រហាយអូខេទី2 choisissez un titre oui journée normale oui un matin difficile oui la journée la soirée entre amis le week-end de vacances អូខេអញ្ចឹងគេឲ្យយើងជ្រើសរើសចំណងជើងដាក់នៅក្នុងវីដេអូនេះអ្នកនរឃើញដូចវីដេអូ YouTube ហ្នឹងនៅលើរូបប្រុសម្នាក់ហ្នឹងអញ្ចឹងឲ្យយើងជ្រើសរើសមកណាចំណងជើងមួយណាអញ្ចឹងយើងមើលទៅយល់ហើយអូខេទី3គឺ retrouver l'ordre des actions de Jérémy មានន័យថាគេឲ្យយើងរៀបចំអាសកម្មភាពទៅតាមលំដាប់លំដោយណាគឺ Jérémy នេះគាត់ធ្វើអីដំបូងគេគាត់វា métro ឬក៏គាត់ maître social ឬក៏គាត់ aller travail à pied ណាអញ្ចឹងរៀបចំ situation ហ្នឹងឲ្យវាត្រូវតាមលេខ1លេខ2របស់គេមកណាសកម្មភាពវាឧទាហរណ៍ថាប្រមាណគាត់ដុសថ្មិញដល់អីអញ្ចឹងណាគឺអញ្ចឹងអាក្នុងនេះគេរៀបចំវាអត់ដូចអ្វីដែលយើងបានមើលអញ្ចឹងណាអញ្ចឹងគេឲ្យយើងរៀបចំឲ្យមានសណ្ដាប់ធ្នាប់ទី4គឺ qu'est-ce que Jérémy n'a pas fait ណា avant de sortir de chez lui តាគាត់អត់បានធ្វើអីគេមុនគាត់ចាក់ចេញពីផ្ទះរបស់គាត់ទៅណា Jérémy ហ្នឹងអូខេទី5គឺ à la fin oui que montre le calendrier អញ្ចឹងតាចង់បញ្ចប់អា produirt ហ្នឹងបានបង្ហាញអំពីអ្វីបាននិយាយអំពីអ្វីអូខេតោះ production orale តើដល់ production orale គេឲ្យយើងធ្វើអីគេអ្នកឃើញណា et pour vous គឺសម្រាប់អ្នកវិញ le matin comment ça se passe អូខេតើព្រលឹមឡើងអ្នកធ្វើអីគេឬក៏ព្រលឹមឡើងអ្នកនឹងជួបបញ្ហាអីគេព្រលឹមឡើងជួបរឿងអីគេអ្នកខ្លះព្រលឹមឡើងបែកកង់ព្រលឹមឡើងអស់សាំងម៉ូតូណាព្រលឹមឡើងរីអាច់អីចឹងទៅណាហ្នឹងសិតតែរឿងដែលមិនអ្នកនេះមិនចង់កើតហើយអូខេតោះតើទៅនឹង les phonétiques le leçon វិញតើទៅ leçon នេះវា leçon Chers និង G ហើយនឹង G អញ្ចឹងអ្នកគ្នាអាចអានឲ្យខ្លួនឯងបានខ្ញុំគិតថាវាមិនចាំបាច់អីសម្រាប់ខ្ញុំអានទេអ្នកគ្នាគ្រាន់តែបើកស្ដាប់ទៅណាបើកស្ដាប់ទៅតើ leçon ហ្នឹងគេនិយាយអំពីអីគេណាហើយគួរតែស្ដាប់ឲ្យបានច្រើនទៅនឹងអា leçon ហ្នឹងអ្នកគ្នាណាកុំឲ្យវាយើងចង់និយាយថាកុំឲ្យវារំលងតាមខ្ញុំដែរណាអញ្ចឹងយើងស្ដាប់ទៅ leçon ហ្នឹងគេនិយាយអំពីគេយើងអានតាមគេមកណានេះខាងក្រោមគេដាក់ départ ណា chant oui je dis pourcent oui cet homme obligatoire អញ្ចឹងមកណាអញ្ចឹងសង្ឃឹមថាអ្នកគ្នាទទួលនៅថ្ងៃនេះអូខេអរគុណ merci pour d'être avec nous